ឡានអគ្គិសនីមួយនេះបើនិយាយពីរឿងកម្លាំងវិញគឺស្មើនឹងសេះ336ក្បាលហើយវាអាចរត់លឿនរហូតដល់200គីឡូម៉ែត្រនៅក្នុងមួយម៉ោងជាពិសេសនៅពេលដែលយើងសាកអាគុយម្ដងគឺយើងអាចជិះបានឆ្ងាយដល់ទៅ670គីឡូម៉ែត្រជាមួយនឹងសុក្រឹតភាពទៅលើចម្ងាយបើកបរនឹងស្ទើរតែ100%ហ្មងនៅក្នុងករណីដែលយើងបើកល្បឿនក្រោម90គីឡូម៉ែត្រនៅក្នុងមួយម៉ោងអញ្ចឹងមានន័យថាបើសិនជាក្នុងករណីគេប៉ាន់ស្មានថាជិះបាន670យើងបើកក្រោម90គឺវាប្រហែលទៅនឹង670របស់គេមែនអត់មានបាត់រាំងទៅណាទេអញ្ចឹងបន្ទាប់ពីប្រើឡានអគ្គិសនីនេះបានពី3ដងទេខ្ញុំឃើញថា Aion គឺបានញាត់មុខងារទៅនៅច្រើនខ្លាំងមែនតើហើយក្នុងនោះគឺមាន10ចំណុចដែលគួរឲ្យចាប់អារម្មណ៍ដោយចំណុចទី1គឺទៅលើ app control ចេះចំពោះការប្រើ Aion Hyptec HT នេះគឺយើងអាចប្រើ app ផ្លូវការនៅលើ smartphone របស់យើងដើម្បីគ្រប់គ្រងឡានពីចម្ងាយយើងចង់ទៅនៅដល់ក្រៅប្រទេសគឺយើងនៅតែអាចគ្រប់គ្រងឡានយើងមើលព័ត៌មានឡានដោយសារតែ Hyptec HT នេះគឺយើងអាចដាក់ SIM ជាប់ជាមួយនឹងអ៊ីនធឺណិតបានហើយយើងអាចបញ្ជាឡានឲ្យដំណើរការបើកម៉ាស៊ីនត្រជាក់ទុកមុនយើងអាចមើលព័ត៌មានពីការសាកថាមពលពីចម្ងាយក៏ដូចជាបញ្ជាទៅលើមុខងារជាច្រើនទៀតហើយចំណុចទី2គឺកៅអីម៉ាសាចំណុចនេះគឺជាមុខងារមួយដែលខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេដោយសារតែវាមានប្រយោជន៍ខ្លាំងមែនទែនសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងចំពោះកៅអីម៉ាសានេះគឺរាប់បញ្ចូលទាំងកៅអីដែលមានមុខងារក្តៅត្រជាក់ជាមួយនឹងមុខងារម៉ាសាដែលមានច្រើនទម្រង់មែនទែនដែលមានដូចជាម៉ាសាចង្កេះខ្នងជាមួយនឹងស្មាហើយជាពិសេសគឺយើងអាចដូរកម្រិតម៉ាសាបានដល់ទៅ3កម្រិតហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចូលចិត្តម៉ាសាចង្កេះជាមួយនឹងកម្រិតបែបស្រាលស្រាលដែលគេហៅថាបែប gentle ហើយគំជឿថាកៅអីនឹងជួរក្រោយក៏វាទំនើបដែរបែប high class ហើយសំខាន់ធំទូលាយវាមានកន្លែងដាក់ laptop ដើម្បីធ្វើការហើយមានប៊ូតុងអាចសេរីកៅអីខាងមុខបានហើយក៏មានម៉ាស៊ីនត្រជាក់សម្រាប់កៅអីខាងក្រោយដែរចំណុចទី3អេក្រង់ touch ធំចឹងសម្រាប់ Hyptec HT នេះដែរគឺរចនាបែបតិចនិយមដោយដកប៊ូតុងចេញយកមុខងារទាំងអស់ញាត់ចូលទៅក្នុងអេក្រង់ touch ទំហំ14.6អ៊ីងវាធំស្មើទៅនឹងអេក្រង់ laptop អញ្ចឹងអេក្រង់នេះគឺមានមុខងារច្រើនមែនតើតែខ្ញុំត្រូវការចំណាយពេលរៀនប្រើវាបន្តិចដែរក៏ប៉ុន្តែបន្ទាប់ពីយើងប្រើវាម្ដងទៅឃើញថាងាយស្រួលអត់មានអីស្មុគស្មាញទេហើយយើងអាចបញ្ជាបិទបើកដបកញ្ចក់ក្លុបខាងក្រោយគម្របកន្លែងសាកអាគុយយើងអាចបិទបើកភ្លើងខាងមុខសេរីពណ៌ភ្លើង ambient នៅខាងក្នុងកាប៊ីនយើងអាចគ្រប់គ្រងមុខងារសុវត្ថិភាពក៏ដូចជាមុខងារជំនួយការបើកបរហើយយើងក៏អាចមើលព័ត៌មានលម្អិតពីថាមពលក៏ដូចជាការបើកបរជាក់ស្ដែងដែរចំណុចទី4គឺបញ្ជាដោយសំឡេងមុខងារបញ្ជាដោយសំឡេងនេះគឺឃើញថាមានប្រយោជន៍ខ្លាំងមែនទែននៅពេលដែលយើងបើកបរល្បឿនលឿនយើងអត់ចង់ងាកទៅមើលអេក្រង់ដើម្បីចុចបញ្ជាមុខងារអីមួយទេអញ្ចឹងយើងអាចនិយាយជាមួយឡានបានដើម្បីឲ្យវាធ្វើការអីមួយជំនួសយើងជាពិសេសគឺវាប្លែកពីគេត្រង់ថាវាឆ្លាតបែប AI អត់ចាំបាច់តតែយើងនិយាយជាមួយឡានមុនទេពេលដែលយើងបើកឡានទៅរៀងយូរស្ងាត់អីអញ្ចឹង AI voice ហ្នឹងវាចេះនិយាយសួរសុខទុក្ខយើងទៀតខ្លាចយើងនឹងអផ្សុកហើយចំណុចទី5គឺ rest mode នេះគឺជាមុខងារមួយដែលប្លែកហើយគឺនៅពេលដែលខ្ញុំ trade កៅអីគេងពេលថ្ងៃឃើញថាវា load សញ្ញា rest mode នៅលើអេក្រង់អញ្ចឹងមុខងារនេះវានឹង trade កៅអីឲ្យយើង auto មកអស់តែម្ដងក៏ដូចជាដាក់ម៉ោងរយើងកន្លះម៉ោង auto ហើយវាចេះដាស់យើងឲ្យភ្ញាក់ទៀតនៅពេលដែលដល់ម៉ោងអញ្ចឹងចំណុចនេះគឺឃើញថាប្លែកហើយចំណុចទី6គឺក្លិនទឹកអប់នៅក្នុងឡាននេះគឺជាមុខងារបន្តិចបន្តួចទេប៉ុន្តែវារៀងប្លែកពីគេដែរដោយសារតែយើងអាចប្ដូរក្លិនទឹកអប់នៅក្នុងឡានបានដល់ទៅ3ក្លិនផ្សេងគ្នាតាមរយៈអេក្រង់ touch ហើយសួរថាក្លិនហ្នឹងវាបានមកពីណាក៏ប៉ុន្តែ Hyptec HT នេះក៏មានប្រកបកន្លែងដាក់ទឹកអប់3ក្លិននៅខាងក្រោម console ក៏ដែរអញ្ចឹងហើយនៅពេលដែលយើងអស់ទឹកអប់យើងអាចដាក់ថែមបានចំណុចទី7គឺកាមេរ៉ា360 degree shot 3ចំពោះកាមេរ៉ា360 degree នៅលើ Hyptec HT ក្រៅតែពីបង្ហាញទិដ្ឋភាពជុំវិញឡានក៏ដូចជាបង្ហាញជារូបភាព 3D ក៏ប៉ុន្តែវាក៏មានមុខងារឆ្លាតដែរវាចេះបង្ហាញទិដ្ឋភាពនៅចំហៀងឡាននៅពេលដែលយើងវាយសញ្ញោបត់ឆ្វេងឬមួយក៏ខាងស្ដាំក៏ដូចជានៅពេលដែលយើងបើកតិចនឹងឧបសគ្គដើម្បីជំនួយឲ្យការបើកបរក៏ដូចជាការចូលចតនៅកន្លែងចង្អៀតហ្នឹងគឺវាកាន់តែងាយស្រួលចំណុចទី8 Adaptive Cruise Control ចឹងនេះគឺជាមុខងារដែលមានប្រយោជន៍បំផុតនៅពេលដែលយើងបើកផ្លូវឆ្ងាយជាពិសេសអត្ថប្រយោជន៍របស់ Adaptive Cruise Control នៅលើឡានអគ្គិសនីមិនថាពេលយើងដាក់ cruise ឬមួយក៏ពេលដែលយើងផ្ដាច់ទេគឺវា smooth អត់មានកញ្ឆក់ទេយើងអាចកំណត់ល្បឿន auto ទៅតាមឡានខាងមុខបានអាចកំណត់កម្រិតសុវត្ថិភាពពីឡានខាងមុខហើយវាក៏ដំណើរការជាមួយនឹងមុខងារ Lane Centering ជួយសេរីចង្កូតឡានឲ្យរត់ចំកណ្ដាលកន្លងដែរទី9គឺ ហ្វ្រាំង Auto នៅពេលដែលមានអាសន្នអញ្ចឹងក្រៅតែពីមានមុខងារជូនដំណឹងនៅពេលដែលមានឧបសគ្គនៅខាងមុខវាក៏អាចចាប់សញ្ញាគ្រោះថ្នាក់បាននៅខាងក្រោយដែរមិនថានៅពេលឡានបើកបរឬមួយក៏ពេលឡានយើងថយក្រោយជាពិសេសនៅពេលដែលមានឧបសគ្គឬមួយមានគ្រោះថ្នាក់អីមួយនៅខាងមុខវាក៏មានមុខងារជួយជាន់ហ្វ្រាំង auto នៅពេលមានអាសន្នដែរហើយចំណុចទី10ចុងក្រោយគេនឹងគឺ ហ្វារកូដ Auto ដែលជាគៀងមុខរបស់ Hyptec HT នេះគឺមិនត្រឹមតែអាចបិទបើកភ្លើង auto ទេក៏ប៉ុន្តែវាមានមុខងារតម្លាក់ភ្លើង ហ្វារ Auto ទៀតនៅពេលដែលមានយានយន្តផ្សេងបើកមកពីខាងមុខជាពិសេសគឺយើងអាចកំណត់កម្ពស់វាបានព្រមទាំងមានមុខងារ Follow Me Home ជួយពន្យាពេលឲ្យភ្លើងនឹងនៅភ្លឺនៅក្នុងរយៈពេលខ្លីបន្ទាប់ពីយើងដើរចេញពីឡានហើយ Aion Hyptec HT នេះក៏មានមុខងារច្រើនទៀតជាពិសេសឡាននេះដែរគឺមានធានាសាហាវខ្លាំងមែនតើធានាដល់មួយជីវិតខ្ញុំសឹងតែអត់ជឿដែរមុន នដំបូងធានាមួយជីវិតហ្នឹងគឺគេធានាទៅលើអាគុយ motor ក៏ដូចជា ECU របស់ឡានអញ្ចឹងបងប្អូនទាំងគ្នាអាចទៅបើកសាកល្បងឬមួយក៏សាកមុខងារទំនើបៗរបស់ Haptic H3 បាននៅ showroom របស់ Ion Cambodia ដោយសារតែគាត់មានឡានគំរូស្រាប់ចាអរគុណច្រើនជួបគ្នានៅក្នុងវីដេអូក្រោយទៀត។